សម្ដេចជវៀវៀងគង់សំអុលអញ្ជើញញោមយកព្រះរាជអំណោយដល់ថ្លៃថ្លារបស់ព្រះមហាក្សត្រចែកជូនជនចាស់ជរា465នាក់ក្នុងទិវាមនុស្សចាស់នៅស្រុកជលគិរីខេត្តកំពង់ឆ្នាំង ព្រះករណាព្រះបាទសម្្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយដល់ថ្លៃថ្លាតាមរយៈសម្្តេចជវៀវៀងវរៈវៀងជ័យអធិបតីស្រឹងគៀគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងសម្រាប់ចែកជូនដល់ជនចាស់ជរាចំនួន465នាក់ដែលមានជីវភាពក្រីក្រនិងគ្មានទីពឹង កំពុងជួបការលំបាកខ្វះខាតនៅក្នុងឃុំចំនួន5របស់ស្រុកជលគិរីខេត្តកំពង់ឆ្នាំងដើម្បីអបអរសាទរក្នុងទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិ1តុលាដែលបានប្រារព្ធធ្វើឡើងនាព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2021អញ្ជើញចូលរួមក្នុងពិធីចែកព្រះរាជអំណោយដល់ថ្លៃថ្លារបស់ព្រះមហាក្សត្រនាពេលនោះមានឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រ នឹងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមលងឈុនឡៃប្រធានក្រុមប្រឹក្សាខេត្តបានព្រាបពីលាព្រះរាជសំណាងមកសួរសុខទុក្ខលោកតាលោកយាយដែលមានបញ្ជូនចាស់សូរីនៅថ្ងៃទី1ខែតុលាឆ្នាំ2021នេះ ខ្ញុំសូមអរគុណដល់ឯកឧត្តមអភិបាលនិងគណៈអភិបាលស្រុកជលគិរីនៃខេត្តកំពង់ឆ្នាំងដែលបានមានប្រសាសន៍នៅក្នុងឱកាសនោះសម្តេចជវៀវៀងគង់សំអុលព្រះរាជតំណាងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានពំនាំនៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខនិងព្រះរាជហឫទ័យអាណិតស្រឡាញ់ និងសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនចំពោះបងប្អូនកូនចៅចៅទួតនៅទូទាំងប្រទេសពិសេសព្រះរាជហឫទ័យយកចិត្តទុកដាក់ចំពោះជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្ររបស់ព្រះអង្គសម្តេចបានមានប្រសាសន៍បញ្ជាក់ទៀតថាថ្ងៃនេះ គឺជាថ្ងៃទី1តុលាត្រូវនឹងថ្ងៃនៃការប្រារព្ធទិវាមនុស្សចាស់ដោយមានព្រះទ័យយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋរបស់ព្រះអង្គព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោសព្រះរាជទាននៅព្រះរាជអំណោយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមានវ័យចាស់ជរាសម្រាប់ជីវភាពប្រចាំថ្ងៃដើម្បីបំពេញនឹងការខ្វះខាតនេះ ព្រះរាជអំណោយដែលចែកជូនលោកយាយលោកតាជាមនុស្សចាស់ជរាទាំង465នាក់នាពេលនេះក្នុងម្នាក់ៗទទួលបានអង្គ59គីឡូក្រាមខិត1កញ្ចប់មាន ព្រមទាំងក្រុមគ្រូពេទ្យ5នាក់ក្នុងម្នាក់ៗថវិកា10ម៉ឺនរៀលក្នុងថ្ងៃដដែលនេះផងដែរសម្តេចជវៀវៀងគង់សំអុលរួមដំណើរជាមួយឯកឧត្តមគួយសុផលព្រមទាំងឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំង ឯកឧត្តមឡុងជុនឡៃប្រធានក្រុមប្រឹក្សាខេត្តអញ្ជើញចុះពិនិត្យដំណើរការសាងសង់អគារសិក្សានិងអគារទីចាត់ការវិទ្យាល័យព្រៃគ្រីជាព្រះរាជអំណោយរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ថិតនៅក្នុងឃុំព្រៃគ្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំង